អូខេជំរាបសួរអ្នកទាំងអស់គ្នាអូខេសូមស្វាគមន៍សាជាថ្មីនឹងឲ្យចូលមកកាន Channel ខ្ញុំម្ដងទៀតហើយអូខេនឹងថ្ងៃនេះគឺខ្ញុំមកធ្វើការលក់ Hero មួយហ្នឹងគឺតម្លៃគាត់ឲ្យខ្ញុំលក់គឺ50ហ្នឹងហើយអ្នកខ្ញុំចង់និយាយថាអ្នកដែលគាត់ចង់លក់ Hero ចង់អីហ្នឹងគឺមើលវីដេអូមួយហ្នឹងសិនហ្នឹងហើយអ្នកដែលគាត់ចង់លក់ចង់អីហ្នឹងហើយគឺខ្ញុំចង់និយាយប្រាប់នៅក្នុង Hero មួយហ្នឹងហើយអ្នកដែលគាត់ចង់ទិញគឺជួយទស្សនាវីដេអូមួយហ្នឹងតាំងពីដើមមកដល់ចប់ហ្នឹងណាដើម្បីដឹងថា Hero តម្លៃ50ហ្នឹងគឺមានអ្វីខ្លះហើយអ្នកដែលគាត់ពេញចិត្តនៅលើវីដេអូ Hero មួយហ្នឹងគឺកុំភ្លេចជួយ Like ម្នាក់មួយផង Comment ម្នាក់មួយផងហ្នឹងហើយដើម្បីជាការលើកទឹកចិត្តឲ្យខ្ញុំហ្នឹងហើយហ្នឹងហើយហើយចង់សួរថាអត់ប្រយោជន៍ទេចង់ខ្ញុំបង្កើត Page Facebook អត់ហ្នឹងហើយបើចង់ Comment ម្នាក់មួយមកហ្នឹងហើយដើម្បីទុកការ Like Game លេងធម្មតានិយាយគ្នាលេងអញ្ចឹងហ្នឹងហើយអូខេបើថាចង់ហ្នឹងហើយហើយស្រាប់តែគាត់ខ្ញុំលក់ Hero គឺខ្ញុំឈប់ទទួលលក់នៅក្នុង Game ហ្នឹងហើយហ្នឹងហើយខ្ញុំនិយាយច្បាស់លាស់ហើយអត់ប្រយោជន៍ទេគឺថាខ្ញុំបង្កើត Page បើខ្ញុំលក់ឲ្យខ្ញុំលក់នៅក្នុង Page អូខេចឹងខ្ញុំអត់ទាន់ឡើយខ្ញុំអត់ទាន់បានបង្កើត page ទេ page ក៏ខ្ញុំអត់ទាន់បង្កើតដែរហ្នឹងហើយហើយ hero មួយហ្នឹងគឺតម្លៃ50អប្រយស៊ីណាចឹងអប្រយស៊ីមើលទៅហើយខ្ញុំសុំនិយាយរឿងលក់ hero លក់អីសិនហ្នឹងហើយហើយខ្ញុំបង្កើត page មួយដើម្បីឲ្យចង់និយាយថាខ្ញុំបង្កើត page មួយដើម្បីលក់ hero ឬនឹងការ live game Free Fire ហ្នឹងហើយបើថាខ្ញុំតេខ្ញុំនឹងដាក់លក់ឲ្យអញ្ចឹងហ្នឹងហើយ Hero នៅក្នុង Page អញ្ចឹងហ្នឹងហើយហើយខ្ញុំឈប់ទទួលលក់ក្នុងដាក់ក្នុង YouTube ហើយហ្នឹងហើយព្រោះថាខ្ញុំអត់មានពេលទេហ្នឹងហើយគឺអាបូរៀនច្រើនមែនតើអប្រយស៊ីមើល Hero មួយហ្នឹងទៅគឺតម្លៃ50ហ្នឹងហើយខ្ញុំមិនដឹងថាអាចតថ្លៃបានអត់ទេក៏អត់បានប្រាប់ហ្នឹងហើយបើអប្រយស៊ីចង់បានគឺ complete តែអ្នកតំណងតាម link Facebook នៅខាងក្រោមវីដេអូមួយហ្នឹងហ្នឹងហើយគឺមាន link Facebook ដែរខ្ញុំដាក់នៅខាងក្រោមហ្នឹងគឺអាចតែអ្នកតំណងមកបានព្រោះថា Hero នេះគឺខោអាវក៏ខប់ខប់សេរីដែរហ្នឹងហើយគឺអាសាក់អាវអីហ្នឹងហើយអាវច្រើនហ្នឹងហើយមិនមែនអាវតិចទេហ្នឹងហើយនិយាយទៅ Hero នេះមួយនេះមួយគឺតែលក់ហើយគឺតែងទៅគឺវាចំណាញ់ហើយហ្នឹងហើយយើងយកទៅបុកគឺវាមិនបានប្រហែលដែលយើងលេងហ្នឹងទេហ្នឹងហើយអូខេជឿខ្ញុំនិយាយថាអត់ហ្នឹងហើយបើនិយាយថាហ្នឹងហើយព្រោះថាវាមិនអញ្ចឹងមែនហ្នឹងអត់ប្រយ័ត្នស៊ីវាមិនងាយបុកបានទេហ្នឹងហើយអប្រអេស៊ីអ្នកដែលគាត់លេងបុកលុយបានគាត់យល់អ្នកដែលគាត់លេងមិនបុកលុយគាត់មិនយល់ទេនេះយើងនិយាយមិនគាត់មិនយល់ទេអូខេអញ្ចឹងខ្ញុំសុំចូលមើលហើយខាវខាងមេរីម្ដងហ្នឹងឯងខាអេមើល Hero របស់គាត់មាន Hero អីគេខ្លះហ្នឹងឯង Hero របស់គាត់គឺមាន Hero ច្រើនដែរអប្រអេស៊ីនេះជាងមិនអាចទទួលយកបានអញ្ចឹងយើងមើល Hero ស្រីម្ដងចំណាយ Hero ស្រីខោអាវគឺមានខប់ខប់ហ្នឹងហើយគឺមានប្រមាណគឺអប្រយស៊ីទៅសាមើលបានអូខេចឹងខ្ញុំមិនអោយមើលបានទាំងអស់ទេនឹងខ្ញុំដាក់ត្រួសទៅនៅអប្រយស៊ីនេះអធិស្ឋានមែនតើផងហ្នឹងខ្ញុំមិនដាក់អោយមើលបានទាំងអស់ហ្នឹងហើយអធិស្ឋានមែនតើហ្នឹងគឺយើងមើលបើយើងមើលទាំងអស់គឺយើងអត់អាចអូសវីដេអូមួយហ្នឹងកន្លះម៉ោងមិនហើយផងនឹងបដាក់រៀបរាប់អោយទាំងអស់ខ្ជិលចឹងយើងអូសមើលប្រើអប្រយស៊ីអាចស្កូវីដេអូមើលបានហ្នឹងហើយថាបើអប្រយស៊ីចង់បាន Hero មួយហ្នឹងហ្នឹងហើយ Hero ហ្នឹងហើយបើថាបើអប្រយស៊ីថាគិតថ្លៃអីហ្នឹងហើយអធិស្ឋានមែនតើហ្នឹងអ្នកខ្លះគិតថាថ្លៃប៉ុន្តែអ្នកបុកអីអត់យល់អារម្មណ៍អ្នកបុកទេហ្នឹងហើយអូខេព្រោះថាថ្លៃគឺថ្លៃតែ Hero អីយើងបុកអស់ច្រើនដែរហ្នឹងហើយហើយអ្នកពេលបើប្រូនិយាយទៅបើប្រូអ្នកលេងមិនប្រូយល់ហ្នឹងហើយអូខេហើយខ្ញុំអត់ទាន់ដឹងថា Hero របស់គាត់មានអីខ្លះដែរហ្នឹងហើយខ្ញុំលក់ឲ្យគេទេហើយគេឲ្យខ្ញុំលក់ដាក់តម្លៃហ្នឹងទេបាទខ្ញុំដាក់តម្លៃហ្នឹងឲ្យទៅហ្នឹងហើយអញ្ចឹងសង្ឃឹមថាប្រយោជន៍ស៊ីអធិស្ឋានមែនតើព្រោះថាខ្ញុំនិយាយទៅខ្ញុំក៏ចង់រកអា Hero តម្លៃ5ដុល្លារយកមកលក់អីចឹងឲ្យដែរហ្នឹងហើយវាមកយូរវាច្រើនផងតែវាអត់មានបើមានខ្ញុំរកមកហើយនឹងខ្ញុំនិយាយមែនវាអត់មានអូខេហើយស្បែកជើងអីមានប៉ុណ្ណឹងអប្រយោជន៍ស៊ីទេ
បើមាន hero ថោកថោកខ្ញុំមិនយកមកលក់ហ្នឹងហើយខ្ញុំមិនយកមកលក់ឲ្យប៉ុន្តែអា hero ថោកថោកគាត់ដាក់ភ្លាមបាត់ដាក់ភ្លាមបាត់ព្រោះថាគេតែងអត់ខ្ញុំមិនចូលមើលខែអូដែរចូលមើល skin កំភ្លើង skin ឯម្ដងអាប្រយស៊ីនេះគឺ skin ថាវាមានមែនមានមែនអីចឹងអូខេហើយស្រាប់អ្នកដែលគាត់ចង់លក់ hero ហ្នឹងហើយបើចង់ខ្ញុំបង្កើត page comment ច្រើនមកហ្នឹងហើយបើខ្ញុំបង្កើត page បានឡាច់ page ត្រឹម 5k បើខ្ញុំទទួលលក់ hero ឲ្យហ្នឹងហើយព្រោះថាអត់ page អត់មានឡាច់ page គឺអត់មានអ្នកតាមដានអត់មានអ្នក follow គឺវាអត់ប្រយោជន៍ហ្នឹងហើយផោះលក់ក៏អត់មានអ្នកមើលចឹងខ្ញុំអត់ទទួលលក់ទេខ្ញុំបង្កើត page ក៏បាន5k ឡាច់ហ្នឹងហើយបានខ្ញុំឲ្យទទួលលក់ hero ឲ្យហ្នឹងហើយខ្ញុំក៏ចង់ទទួលលក់ឲ្យដែរហ្នឹងហើយព្រោះថាពេលខ្ញុំទៅណេខ្ញុំកាត់វីដេអូដាក់ក្នុង page លេងទៅហ្នឹងហើយហើយ page ខ្ញុំអត់ដឹងថាគេហៅលុយមិនផងខ្ញុំអត់ចេះផងមើលអូខេនេះ skin កតារបស់គាត់ហ្នឹងហើយហើយបើខ្ញុំនិយាយខុសអីអប្រូអេសអាស្រ័យមែនតើខ្ញុំបង្កើត page សម្រាប់ការ live game លេងសប្បាយសប្បាយទេហ្នឹងហើយព្រោះថា YouTube ខ្ញុំគឺកាក់មែនតើ live អត់កើតទេហ្នឹងបើ live កើតខ្ញុំ live ជាលក្ខណៈសប្បាយសប្បាយលេងតែ live អត់កើតព្រោះថា YouTube វាខ្ញុំបង្កើតការហៅលុយហ្នឹងវាបង្កើតតរ2ហ្នឹងហើយពេល live game គេឲ្យ live ហ្នឹងហើយខ្ញុំ live កើតនឹងនិយាយមែន live កើតបើ live កើតខ្ញុំ live ហ្នឹងអូខេកតារបស់គាត់មានបណ្ដឹងអប្រូអេសនេះគឺស្នាមមែនតើអញ្ចឹងបើអប្រូអេសខ្ញុំចង់ខ្ញុំបង្កើត page ជាអ្នកលក្ខណៈលេងសប្បាយសប្បាយអញ្ចឹងណាកុំភ្លេច comment មកនឹងបើថាវាមានច្រើនគឺខ្ញុំបង្កើតបើអត់ច្រើនទេខ្ញុំអត់បង្កើតទេនឹងខ្ញុំអត់ទាន់បង្កើតចាំតិចទៀតចាំបង្កើតបើថាមានច្រើនខ្ញុំបង្កើតពី3ថ្ងៃទៀតខ្ញុំនឹងបង្កើតពេញខ្ញុំដណ្ណេហ្នឹងនៅផែជាចាប់ឆោមមាសលើកទី1ហើយបើខ្ញុំបង្កើតក៏មិនដឹងនឹងអូខេបើថាខ្ញុំចិត្តប្រឡងឆោមមាសលើកទៅប្រឡងប្រចាំខែនឹងហើយអេក៏សមមែនតើមកអត់យល់ទេហ្នឹងហើយរឿងប្រឡងរឿងអីហ្នឹងបានប្រឡងមកមុខទៀតហើយវាក់ចិត្តមកអូខេហើយឥឡូវយើងចូលមើល skin អេឆាត់យងមកគាត់ឆាត់យងមកគាត់គឺមានប៉ុណ្ណឹងអត់ប្រហែលស៊ីនេះក្នុងវីដេអូមួយហ្នឹងគឺខ្ញុំនិយាយថាខ្ញុំដើរខ្ញុំកាលហ្នឹងខ្ញុំថាចង់លក់ទេហ្នឹងហើយតែហ្នឹងហើយអ្នកនិយាយទៅអ្នកឲ្យខ្ញុំលក់គឺច្រើនមែនតើខ្ញុំដឹងលក់មួយណាមួយណៃទេខ្ញុំនិយាយមែនហ្នឹងហើយហើយជាងប្រូនោះខ្ញុំមិនទៅខ្ញុំថាលក់ឲ្យប្រូនោះអញ្ចឹងណាដល់ពេលហើយគាត់ថាគាត់បានលក់ឲ្យស្អែកមកវល់អញ្ចឹងខ្ញុំអត់បានលក់ឲ្យទេអធិស្ឋានមែនតើខ្ញុំតបង្កើត page បើប្រូនេះអាចឲ្យ YouTuber គេផ្សេងលក់ទៅហ្នឹងហើយខ្ញុំអត់បានលក់ទេអធិស្ឋានមែនតើហ្នឹងហើយហើយខ្ញុំអត់បានលក់ទេនិយាយថាច្រើនពេកអូខេហើយលក់ឲ្យ hero និយាយមែន hero ថ្លៃថ្លៃពេកប្រូខ្លះក៏អត់ចង់បានអញ្ចឹងហ្នឹងហើយហើយ all pro s ជួយមើលវីដេអូសិនទៅហ្នឹងហើយចាំគិតតបចារណាអញ្ចឹងហ្នឹងហេរ៉ូហ្នឹងគាត់ថាគាត់បុកអស់មែនទេខ្ញុំចាំហើយចាំខ្ញុំសួរគាត់ហ្នឹងហើយអូខេជួយ skin cop operative snap មានពីដើមជួយជាអីគាត់កាន់ snap នេះវិញយល់លេនេះ snap នេះអូខេ snap មានពីដើម prader កាន់កាត់ម្ដាំ cop ស្រីខ្ញុំស្រឡាញ់មែនតើហ្មងណាជួយយ៉ានេះAK ក៏ពីដើមដែរ Prader ហ្នឹងឯងកុំងាយកុំងាយកាន់កាត់តាំងពីដើមទៀតខុសសេរីមែនតើហ្នឹងឯង UMP ចាប់បានទេឆុយក៏ផ្លូវនេះអត់ skin អើយអានេះអើយញ៉យមាន3ដើមឆុយ scan តោះ4ដើមអត់ដាក់ skin យល់ Prader ដែរ3ដើម scan 3ដើមមក Pro NC ណាគឺកាន់កាត់មកដើមSKS អីគេហ្នឹង V10S ហ្នឹង1ខ្ញុំខ្ជិលដាក់ skin ហ្នឹងវា slow ណេក្រូ31
MP3 ជុំ MP3 ពីដើមមកប្រូស៊ីគិតមើលខប់សេរីមែនតែនប្រាដែរអ្នកដែលគាត់ចូលចិត្តលេង MP3 ស្នប់ស្នប់ហើយ MP3 មានដូចគ្នាតែតម្លៃវាថ្លៃបន្តិចហើយនឹងគឺ50ដុល្លារ50ដុល្លារមានថ្លៃទេតាមប៉ុណ្ណោះហេរ៉ូមួយនឹងគាត់តាអបរអេស៊ីខ្លះគាត់លុយតិចហ្នឹងឯងគាត់អត់មានលុយចំណាយមកលើគេមិនចឹងហ្នឹងឯងស្រាប់ណាស់អ្នកគាត់ជីកូនមានអញ្ចឹងគាត់អាចចំណាយបានហ្នឹងឯងតែខ្លាចតែគាត់បុកលុយមាន account គាត់លេងហើយអញ្ចឹងហ្នឹងឯងអញ្ចឹងបើអ្នកដល់អត់ទាន់មាន account អាចជួយតែងលេងម្នាក់មួយទៅហ្នឹងឯងនេះមើលមើលនេះថា skin វាច្រើនមែនតែនហ្មងហ្នឹងឯងអូខេហើយមើល farm មកហាក់3ដើមទៀតតតែកាន់កាន់ដើមអូខេណៃមែនតែនហើយ XM8 គឺមាន2ដើមញយអាយ space 1ឆុយអម64ដើមកាន់កាត់មកដើមដែរតោះប្រូស៊ីឈមខប់សេរីឈមឈមនេះបាន2ដើមមកប្រូស៊ីខប់សេរីខប់សេរីហ្នឹងខ្ញុំអត់បានដាច់លីងអត់យល់វា account ខ្ញុំទេឈមនេះមាន3ដើមទៀតឈមហ្នឹងមាន2ដើម AN94 កាលពីហ្នឹងខប់បាយប្រូស៊ីនឹងខប់បាយនេះគប់បាយតិចមាន skin land បន្តិចទៅហ្នឹងហើយអមេ skin land ផង skin ហមគាត់2 3 4 5 6 7 8 9 10 11 12 13 13 skin ដល់ប្រយសិខប់សេរីមែនតែន13 skin យីមិនញ៉ាំមើល training កន្លែង level គាត់លេងរែងរបស់គាត់ diamond 2នឹងហើយប្រូស៊ីយីតោអ្នកខ្លះគាត់តែងហេរ៉ូគាត់រើសរែងហ្នឹងហើយអត់យល់ទេហ្នឹងរែងតែងទូទៅយើងតែងយកទៅលេងខ្លួនឯងទៅហ្នឹងរែងគ្រាន់តែរែងហ្នឹងយើងអោសតា2ថ្ងៃហ្នឹងបានមកខ្លួនអ្នកដែលគាត់ប៉ិនលេងមើល training របស់គាត់ក៏ដាក់ច្រើនណាស់ប្រូស៊ីនេះមើលក្នុងមក2 4 6 8 10 10 training ក៏អត់ដាក់ក៏អត់បានដាក់តា1 2អត់បានដាក់តែ3 training ក៏ដាក់តោះតែ7 training អូខេណៃមែនតែនហេរ៉ូមួយនេះគឺតម្លៃវាគឺថោកទាបអះថោកមែនតែនគឺតម្លៃ50ដុល្លារសម្រាប់ខ្ញុំអត់មានលុយទេនឿយគឺជាកោអ្នកក្រឥឡូវគេឲ្យបុកលុយម៉ារីយ៉ាទៀតគ្មានលុយទៀតអូយអត់យល់ទេនឹងអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរសង្ឃឹមថាអប្រូអេសនឹងពេញចិត្តនឹងឯងកុំភ្លេចឡាញ់អ្នកមួយโอเคจังบายบายอ่ะโปรเอสซีให้นะจำจุกในวิดีโอคราวโอเคบายบาย